សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសោកស្ដាយណាស់សត្វកង់ហ្គូរូដែលល្បីមានមេធំមិនចាញ់បុរសសាច់ដុំបានងាប់ហើយគឺអាយុត្រឹមតែ12ឆ្នាំប្រទេសអូស្ត្រាលីសត្វកង់ហ្គូរូមួយក្បាលដែលមានកាយសម្បទាមាំមួនមេធំមិនចាញ់ទៅនឹងបុរសសាច់ដុំនឹងធ្លាប់ទទួលបានការចាប់អារម្មណ៍ល្បីល្បាញយ៉ាងខ្លាំងនៅលើអ៊ីនធឺណិតនៅពេលនេះជារឿងមួយដ៏គួរឲ្យសោកស្ដាយព្រោះតែវាបានងាប់ត្រឹមអាយុ12ឆ្នាំរ៉កឺគឺជាសត្វកង់ហ្គូរូក្រហមមួយក្បាលដែលមានកម្ពស់200សង់ទីម៉ែត្រឬ2ម៉ែត្រធ្លាប់ក្លាយជាតារាល្បីលើអ៊ីនធឺណិតមិនចាញ់សត្វដទៃកាលពីអំឡុងឆ្នាំ2015កន្លងទៅបន្ទាប់ពីរូបភាពជាច្រើនសន្លឹកដែលបានថតឡើងដោយម្ចាស់របស់វានិងបង្ហោះចែកចាយបានមានការចាប់អារម្មណ៍ខ្លាំងចំពោះរូបរាងដ៏មាំមួនសង្ហារបស់វាដោយសារតែរ៉កឺមានសាច់ដុំធំធំនិងតែងតែឈរកាច់រៀងពើងទ្រូងអួតធ្វើមុខមមនិងគួរឲ្យខ្នាញ់លោក Chris Barnett គឺជាម្ចាស់និងជាអ្នកគ្រប់គ្រងដែនជំរកទាំងមូលបានយកវាមកចិញ្ចឹមយ៉ាងណាមិញជារឿងមួយដ៏គួរឲ្យសោកស្ដាយខណៈដែលពេលថ្មីៗកន្លងទៅនេះ Rocker ត្រូវបានគេប្រកាសថាងាប់ដែលដំណឹងនេះបានធ្វើឲ្យអ្នកស្រឡាញ់និងចូលចិត្តវាជាច្រើនបានសម្ដែងអារម្មណ៍ក្រៀមក្រំជាទីបំផុតចំពោះការបាត់បង់មួយនេះបើយោងតាមប្រភពសារព័ត៌មានបានឲ្យដឹងថា Rocker ត្រូវបានគេប្រកាសថាងាប់កាលពីថ្ងៃសៅរ៍សប្តាហ៍មុននេះដោយលោក Barnett ដែលជាម្ចាស់ដែនជំរងដោយនៅក្នុងនោះលោក Barnett ក៏បាននិយាយរៀបរាប់ដែរថាវាគឺជាថ្ងៃដ៏ក្រៀមក្រំបំផុតដែលពួកយើងគ្រប់គ្នានឹងត្រូវបាត់បង់ Rocker ដ៏សែនឆ្លាតស្អាតនិងគួរឲ្យស្រឡាញ់លោកថារយៈពេលជាង10ឆ្នាំមកហើយដែលលោកបានបង្កើតដែនជំរកនេះឡើងប្រៀបបីដូចជាផ្ទះដ៏ស្រស់បំព្រងមួយសម្រាប់ធ្វើឲ្យរ៉កឃើនិងក្រុមគ្រួសាររបស់វាអេឡាជាមេនិងអាប៊ីជែលគឺជាកូនរ៉កឃើគឺជាកង់ហ្គូរូឈ្មោលដំបូងគេបង្អស់ដែលបានមករស់នៅទីនេះជាមួយនឹងលោកអស់រយៈពេលជាច្រើនឆ្នាំនិងមានមនុស្សម្នាជាច្រើននៅជុំវិញពិភពលោកស្រឡាញ់ចូលចិត្តវាជាខ្លាំងរហូតមានអ្នកខ្លះហៅវាថាជាស្ដេចកង់ហ្គូរូគួរឲ្យដឹងផងដែរថានៅក្នុងអំឡុងខែកញ្ញាឆ្នាំ2016រ៉កឃើបានទទួលរងពីជំងឺរលាកសន្លាក់ដែលធ្វើឲ្យដងខ្លួនរបស់វាហាក់កាន់តែកោងនិងឆ្អឹងងាយពុកផុយហើយសូម្បីតែភ្នែករបស់វាក៏ទទួលរងការធ្លាក់ចុះនៃលទ្ធភាពដែលអាចមើលឃើញផងដែរលោកបានណេះក៏បានព្យាយាមយករ៉កឺទៅព្យាបាលផងដែរប៉ុន្តែស្ថានភាពនៅតែមិនអាចប្រសើររហូតនៅទីបំផុតវាក៏ត្រូវងាប់តែម្ដងប៉ុន្តែទោះបីជារ៉កឺឃ្លាតឆ្ងាយពីលោកបានណេះក៏ពិតមែនប៉ុន្តែលោកនៅតែមានអារម្មណ៍ថារ៉កឺគឺតែងតែនៅទីនេះនិងនៅក្បែរលោកជានិច្ចទន្ទឹមនឹងនេះអ្នកលេងបណ្ដាញសង្គមជាច្រើនក៏បានផ្ញើសារចូលរួមរំលែកទុក្ខចំពោះការបាត់បង់រ៉កឺនិងលើកទឹកចិត្តលោកបានណេះចំពោះការខិតខំមើលថែរ៉កឺយ៉ាងយកចិត្តទុកដាក់ផងដែរចាសត្វកង់ហ្គូរូមួយក្បាលដែលគេមានកម្ពស់រហូតដល់2ម៉ែត្រហើយឥឡូវគេបានងាប់ហើយដោយសារតែជំងឺក្នុងអាយុត្រឹមតែ12ឆ្នាំប៉ុណ្ណោះវាជារឿងមួយដ៏សោកស្ដាយសម្រាប់យើងក៏ដូចជាម្ចាស់វាផ្ទាល់គឺថាគាត់បានស្រឡាញ់វាចាត់ទុកដូចជាកូនចៅរបស់គាត់មួយរូបផងដែរ
ពីព្រោះថាវាបាននៅជាមួយគាត់អស់រយៈពេលជាង10ឆ្នាំមកហើយហើយជាពិសេសវាជាសត្វមួយក្បាលដែលឆ្លាតហើយនឹងចេះស្ដាប់នៅការបង្គាប់របស់គាត់ផងដែរគេតែងតែឈរនៅបង្ហាញរូបរាងកាយរបស់គេដែលមានសាច់ដុំដូចជាមនុស្សប្រុសអញ្ចឹងហើយក៏មានមនុស្សមិនតិចនោះទេដែលបានស្គាល់រូបគេហើយស្រឡាញ់ចូលចិត្តរូបគេមែនទែនវាជាសត្វមួយដែលឆ្លាតចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា